មុខវិជ្ជាគណិតវិទ្យានិងការសរសេរកូដគឺសុទ្ធសឹងតែជាមុខវិជ្ជាដែលខ្ញុំមិនចាប់អារម្មណ៍ក៏ប៉ុន្តែក្មេងស្រីម្នាក់ដែលមកពីទីក្រុងអានទីប៉ូឡូប្រទេសហ្វីលីពីន នាងសាបែសាយអេសគឺបាននិយាយថា Code Academy អ្វីដែលគួរឲ្យភ្ញាក់ផ្អើលនិងគួរឲ្យចាប់អារម្មណ៍ជាងនេះទៅទៀតនោះគឺក្មេងស្រីរូបនេះមិនបានបញ្ឈប់នៅការរៀនសរសេរកូដនោះទេផ្ទុយមកវិញនាងសាបែសាយអេស គឺបានបង្កើតនៅក្រុមហ៊ុនមួយផ្ទាល់ខ្លួនដែលមានឈ្មោះថា Girl Will Code ដែលជាបណ្ដាញសហគមន៍មួយនៃក្មេងស្រីដែលមានការចាប់អារម្មណ៍ទៅលើការសរសេរកូដគោលបំណងរបស់ក្រុមហ៊ុននេះគឺដើម្បីលើកទឹកចិត្តដល់ក្រុមក្មេងស្រីៗនិងលើកទឹកចិត្តឲ្យសាលានានាបង្រៀនសិស្សអំពីមូលដ្ឋានគ្រឹះនៃ Programming ឬក៏បង្កើតសកម្មភាពស្រដៀងនេះក្រៅពីការសិក្សាក្នុងសាលាស្ថិតនៅក្នុងវ័យ 10 ឆ្នាំនាងសាបែសាយអេស គឺបានចាប់ផ្ដើមរៀនអំពីមូលដ្ឋានគ្រឹះនៃ Hypertext Markup Language និង JavaScript តាមរយៈថ្នាក់អនឡាញ HTML គឺជាមូលដ្ឋានគ្រឹះនៃ web page វាកំណត់មាតិកានៃ web page ជាមួយនឹងក្នុងចំណោមមូលដ្ឋានគ្រឹះសំខាន់បំផុតដើម្បីសិក្សាអំពីកម្មវិធីផ្សេងៗទៀតដែលអាចបង្កើត website បាននាងចាប់អារម្មណ៍ថាអ្វីដែលនាងកំពុងតែរៀនតាមរយៈប្រព័ន្ធអនឡាញហាក់បីដូចជាមានកម្រិតនៅឡើយ ដូច្នេះនៅពេលដែលម្ដាយរបស់នាងរកឃើញអំពីការបដិញ្ញាចិត្តកូនស្រីរបស់គាត់បានជួលគ្រូម្នាក់មកបង្រៀនដល់ផ្ទះដើម្បីពង្រឹងជំនាញឲ្យកាន់តែរឹងមាំជាងមុនបើយោងតាមនាងសាបែសាយអេសនៅពេលដែលនាងបដិញ្ញាចិត្តនៅក្នុងការធ្វើអ្វីមួយនោះនឹងគិតថាវាងាយស្រួលធ្វើដូច្នេះទើបនាងចាប់ផ្ដើមបង្កើតក្រុមហ៊ុន Girl Will Code បច្ចុប្បន្ន មានវ័យ 13 ឆ្នាំ នាងសាយអេស បានឲ្យជាដំបូន្មានថា វាមិនមែនឆាប់ពេក ឬលឿនពេកនៅក្នុងការរៀនអ្វីដែលថ្មីនោះទេ